យើងមិញយើងផ្ទះហើយ ឆ្ងាញ់ណាស់ឆ្ងាញ់ មកផឹកស្រាយើងហើយមកខ្លែមសាច់ខ្លែមយើងអស់លីង អត់ទេខ្ញុំមើលខ្ញុំមើល បានហើយបាន អូយបងខ្ញុំមើល មកជិះកាត់ស៊ីយូស្រែ ខ្ញុំតែមើល អូសាច់ខ្លែមអស់មកកតហើយមានលុយណាទិញឲ្យ ខ្ញុំតែមើលខ្ញុំតែមើល ទៅហើយគ្មានណាមកវែងទេមកវែងផឹកម្លឹងម្លឹងអាផឹកក៏ផឹកអាហូបសាច់ខ្លែមសាច់ខ្លែមអស់មិនដល់អស់មកកំប៉ុងសាច់ខ្លែមអស់លីងមកកត ខ្ញុំខំថាមកអង្គុយកំដរហើយគេទៅចោលអស់លីងជុំទឹកស្រីស្អាតអង្គុយជុំជុំផឹករកអ៊ីអ៊ីទៅក្បែរគេសិនក៏លោកបានផឹករកអុសប្រទេសច្រើនគេហើយប៉ុណ្ណេះ ហើយសូមឲ្យហេងហេងអស់គ្នា អូចូលឆ្នាំដល់យើងដើរលេងឲ្យសប្បាយម្ដងកុំខ្វល់ក្នុងទឹកក្នុងព្រៃអីចូលអស់ វាទេឲ្យចោលខ្លះឲ្យសบายសบายឆ្នាំមានតែម្ដងអត់ទៅទីនេះ កន្លែងនេះទេសភាពស្អាតគ្រាន់តែទឹកល្អបន្តិចណោះ អើភ្លៀងមកវី អត់អីទេចាំឆ្លៀកចិត្តមីកនីហាអឺ ចូលចុះពូនោះក៏រស់ស្អីក៏អត់លឹមអត់លឹមក ុំធ្វើឃើញកុំធ្វើឃើញកុំកុំហាកុំធ្វើបាយយើងតិចណាបាយយើងតិច តែទិញកន្លះកេះហ្នឹងយើងស្ទើ តែយើងធ្វើកុំឃើញធ្វើកុំឃើញយើងបាយមកចាញ់អឺយើងបាយហេង បាយហៅគាត់ទេ កុំកុំធម្មតាតែ អើយស្រាបន្តិចហង ត្រាតិចតែហ៊ានហប់ផឹកឲ្យយើងធ្វើកុំឃើញនេះអត់លឹមអត់លឹមហ្នឹងអេអញចេះចេះគាត់គាត់ណាគាត់អេយកស្វាអញ បានណាគេថា អញផឹកដែរថ្ងៃនេះបងលោកអើយណៃណាហ្នឹង មើលឃើញអញហ៎ គិនឈី វ៉ាខំលេងប្រម៉យហែមានមកផឹកជាមួយសោះ អូស្អីគេនោះស្បនោះស្បស្បអូយអត់ឃើញទៀត អស់មនុស្សអីនៅមាត់ស្ទឹង នៅមុខស្ទឹងតា គេធ្វើមិនឃើញវិញ អត់មានកញ្ចុះទេនៅស្ទឹងធូវែងកុំឲ្យធូវ៉ាត់ អូត្រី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 នេះត្រី លឺអីនៅ អូ តែត្រីណានៅមុខ មកមកហូបគេអី នេះធ្វើមិនឃើញដឹងហើយ ហើយយកសាច់ខ្លែមមកអស់សាច់ខ្លែមហូបវិញណាគាត់ដែរថា ស្គាល់អត់ ខ្ញុំដែរ ហើយ ស្គាល់ ខាងនេះស្គាល់អត់ ទុំគាត់ ស្គាល់ដែរខ្ញុំមិនដឹង ហើយបងថ្ងៃមកណាវិញ ខ្ញុំនៅម្ដុំម្ដុំផ្ទះចែឯងណាហ្នឹងចែឯងនៅចុងភូមិនេះចុងភូមិទាំងម៉ៃនេះខ្ញុំស្គាល់ចែឯងទាំងអស់ហ្នឹងខ្ញុំស្គាល់ទាំងអស់គ្នាហ្នឹង មែន ហ្នឹងហើយខ្ញុំដើរមករកពួកម៉ាក់ខ្ញុំថាមកដល់ម្ដុំហ្នឹងនឹងម្ដុំហ្នឹងឲ្យមកវាអត់ឃើញ អូថាពួកមកផឹកហ្នឹង ឃើញហ្នឹងហើយហ្នឹងហើយអត់ឃើញទេ បង កាត់សាញមួយកាត់សាញមួយណាកាត់សាញមួយ អូជើងមើលដែរ នេះ ហើយមួយថ្ងៃមកវិញណាវិញ អត់ទេរឿងជារឿងជារឿងគាត់ ពួកម៉ាខ្ញុំគេណាត់ឲ្យមកម្ដុំហ្នឹងមកតាហ្នឹង ហើយពុំមកថ្ងៃណា ហើយខ្ញុំមករកអត់ឃើញ ឃើញតែបឹង អ ពួរ ត់ឃើញហ្នឹង ហើយពួកឯងមកពីណាម្នាក់ឯងចឹងហ៎សាក់គ្នាខ្ញុំនេះ បើខ្ញុំគ្នាអង្គុយមកកដុប ខ្ញុំស្គាល់ច្បាស់ណាស់នេះនេះអឺចាយនេះនៅជិតផ្ទះខ្ញុំដែរនេះប៉ុន្តែចាយធ្វើស្គាល់ខ្ញុំដឹងហើយ ស្គាល់មែនតាបងខ្ញុំទៅឃើញពួកឯងផង ហ្នឹងហើយធ្វើ ខ្ញុំមិនសូវច្បាស់ដែរព្រោះនឹងច្រើនពេកតែ ខ្ញុំដឹងហើយចាយ បាត់ខ្លែងបាត់ នៅកន្លែងការថតដើម្បីអូនហ្នឹង អូ ហ្នឹងហើយ ពួកឯងអឺ អូ នេះមែន អត់ទេខ្ញុំធ្លាប់ស្គាល់តាខ្ញុំធ្លាប់ស្គាល់ ចាយធ្វើអត់ស្គាល់ខ្ញុំ ហ្នឹងហើយប៉ុន្តែខ្ញុំអត់ដែរចូលកាត់សក់ឡៃទៅពួកឯងទេ តែគ្នាឯងទៅ បាទសិពេចអី ស្គាល់ហើយ ខ្ញុំថាកន្លែងហ្នឹងគាត់ឃើញគាត់នៅកន្លែងហ្នឹងគាត់កាត់សោះផងចាក់សាក់ផង ហ្នឹងហើយ អូខ្ញុំមិនស្គាល់អូខ្ញុំមិនស្គាល់ នេះឯងទៅឲ្យធ្វើស្គាល់ បងឯងបងណាណាឃើញឃើញតាមើលហ្នឹងបាទសាក់គ្នាខ្ញុំ បាត់អូមួយទៀត អឺមកបាត់ យ៉ានិយាយទៅពួកម៉ាក់ខ្ញុំគេហៅឲ្យមកនៅទៅហ្នឹងមកចាំនៅទៅហ្នឹងហើយខ្ញុំមករកមិនឃើញទេឃើញតែក្រុមចែឥឡូវ អូឥឡូវជុលបណ្ដោយតា ជួលកំណាហើយទៅបាយចិត្តឲ្យទៅ ថាអត់ហៅឯងណាដល់ពេលឯងជុលហើយជុលបណ្ដោយ យកទៅគុំស្រាតិចផង អេគាត់មកហើយគាត់ហូបទៅ តោះយើងមិញយើងផ្ទះហើយ ឆ្ងាញ់ណាស់ឆ្ងាញ់ មកផឹកស្រាយើងហើយមកខ្លែមសាច់ខ្លែមយើងអស់លីង អត់ទេខ្ញុំមើលខ្ញុំមើល បានហើយបាន អូយបងខ្ញុំមើល មកជិះអត់កាត់ស៊ីយូស្រែ ខ្ញុំតែមើល អូសាច់ខ្លែមអស់មកកតហើយមានលុយណាទិញឲ្យ ខ្ញុំតែមើលខ្ញុំតែមើល ទៅហើយគ្មានណាមកវែងទេមកវែងផឹកម្លឹងម្លឹងអាផឹកក៏ផឹកអាហូបសាច់ខ្លែមសាច់ខ្លែមអស់មិនដល់អស់មកកំប៉ុងសាច់ខ្លែមអស់លីងមកកត ខ្ញុំខំថាមកអង្គុយកំដរហើយគេទៅចោលអស់លីង